ចាស់បុរាណកាលបើទុកដាក់កូនចៅឲ្យមានភរិយាស្វាមីលោកតែងតែគិតគូរដល់ពូជពងកិរិយាមាយាទថ្ងៃខែឆ្នាំធាតុពងគឺតាំងពីពិនិត្យមើលសម្ពងឆ្នាំមើលសម្ពងធាតុនិយាយចែចៅស្ដីដណ្ដឹងដោយប្រើពេលវេលាអង្កេតពិនិត្យយូរក្រែលទើបសម្រេចព្រមព្រៀងរៀបចំពិធីអាពាហ៍ពិពាហ៍កូនប្រុសស្រីរបស់លោកកូនស្រីគេនឹងកើតថ្ងៃសៅរ៍លោកពូអូកូនស្រីនឹងកើតថ្ងៃសៅរ៍ណាចាខែប្រគុណថ្ងៃសៅរ៍ប្រគុណឆ្នាំវកវកចាលោកពូជួយមើលផងចាគេនោះកើតថ្ងៃសៅរ៍ណាបាទហើយកូនប្រុសយើងនេះបាទសម្បត្តិកូនខ្ញុំកើតថ្ងៃពុធខែបោកឆ្នាំរោងបាទអូណាកូនប្រុសរោងធាតុមាសក្បួននៃបុរាណហ្នឹងធាតុមាសហ្នឹងក៏ថាចូលទៅធាតុអ្វីផ្សេងក៏អត់អីដែរហើយត្រូវពូងទេពតាប្រុសរីឯកូនស្រីហ្នឹងឆ្នាំវោកធាតុដែរបាទហើយពូងយៈប្រុសដូចគ្នាសត្វអំណាចដូចគ្នាក៏ប៉ុន្តែគេហ្នឹងគេធាតុមាសអញ្ចឹងបានសេចក្តីថាអំណាចរបស់អ្នកទាំងពីរហ្នឹងខ្លាំងផ្សេងគ្នាបើសិនណាជាមានទំនួលទោះតែងក៏តិចតួចមិនអីទេរីឯខែប្រគុណហើយនឹងខែបោះមិនមែនជាខែនឹងសត្រូវទេអ្នកផបព្រេងវាសនាហ្នឹងល្អហើយមេដាបៃតាបងប្អូនកូនចៅសាច់ញាតិអីខាងគេហ្នឹងតើយើងមានបានស្ទាបស្ទងអីហ្នឹងយ៉ាងម៉េចដែរទៅហើយថាខ្ញុំទៅមើលថាត្រូវហើយអានទៅចូលទៅខែឆ្នាំបានហើយមិនអីទេគួរណាចាឲ្យតែបានខែឆ្នាំទៅចាឆ្នាំអីទេអញ្ចឹងជើងលេខល្អទេជើងលេខបានល្អទេបាទមិនអីទេអញ្ចឹងបានតិចតួចជឿបានអរគុណតាសាហើយសូមឲ្យមានសេចក្តីសុខសេចក្តីចម្រើនរបស់គ្នាណាគួយណាក្រោយពេលដែលមើលសំពងឆ្នាំសំពងធាតុស្របគ្នាហើយមិនខ្វែងគ្នាទើបរៀបចំចូលធ្វើជាពិធីហៅថាចែចៅចាស់បរមរានយើងលោកតែងតែមានដំណាក់កាលរបស់លោករៀបចំមាន3ដំណាក់កាលខ្លះហៅថាមាន3ជើងជើងទី1ជើងទី2និងជើងទី3ជើងទី1មេដាបេដាដែលជាអាណាព្យាបាលក្តីតំណាងខាងកូនប្រុសក្តីតែងតែពឹងពាក់ស្នាក់អាស្រ័យរកអ្នកណាដែលមានខណ្ឌស្លាកយាសពះភេទជាស្រីមានចំនួន2ទៅ3នាក់ដើម្បីឲ្យចូលជាតំណាងរបស់ខ្លួនទៅធ្វើជាពិធីស្ទាបស្ទង់នៅផ្ទះខាងកូនស្រីអ្នកទាំង3នាក់នឹងខ្លះហៅថាអ្នកចែចៅខ្លះហៅថាមេនដើកខ្លះតំបន់ខ្លះហៅថាមេក្មាយអ្នកដែលចូលទៅចែចៅដំបងនេះមានរបស់របរនៅដៃស្លាមលូបន្តិចបន្តួចដើម្បីភ្ជាប់ដៃយកទៅជូនត្រកូលខាងកូនស្រីជើងទី1បានត្រឹមប៉ុណ្្នឹងទេក៏នៅទៅសុំស្ទាបស្ទង់ហើយសុំអំពីតម្រួយវាខាងកូនស្រីតើគេអនុញ្ញាតដែរឬទេជើងទី2អ្នកចែចៅដដែលគឺបានរបស់របរមានតាំងពីមលូស្លាថ្នាំបរិយនំនែកច្រើនជាងជើងទី1ចូលទៅសុំធ្វើពិធីចែចៅនៅផ្ទះត្រកូលខាងកូនស្រីសាជាថ្មីម្ដងទៀតដោយគ្រាន់បញ្ចេញប្រឆិតប្រឈៀងក្នុងន័យបើសិនថាមានលោកអ្នកឯណានោះគេចូលមកធ្វើពិធីចែចៅកូនស្រីរបស់លោកអ្នកនេះតើលោកអ្នកយល់ឃើញយ៉ាងណាដូច្នេះខាងកូនស្រីតែងតែឲ្យតម្រួយទៅវិញតែមិនទាន់មានសម្រេចចិត្តថាយើងខ្ញុំមិនជាជំទាស់មិនហាមមិនខាត់ទេអ្នកចេញចូលទៅមកតាមតែចិត្តអ្នកទៅចោះវគ្គចែចៅជើងទី3នៅជើងទី3នេះគឺមេដាបេដាខាងកូនប្រុសលោកតែងតែរៀបចំលំដាប់លំដាមានច្រើនជាងមុនមានហឹបថងរងស្លាមានមលូមានស្លាមានផ្លែឈើច្រើនជាងជើងទី2ទៅតាមលទ្ធភាពដើម្បីឲ្យអ្នកចែចៅនឹងនាំមកកាន់ខាងត្រកូលកូនស្រីសាជាថ្មីម្ដងទៀតចាកាលពីជើងទី1ហើយជើងទី2លោកប្អូនទាំងពីរនេះមានប្រសាសន៍ថាមានស្រែជើងស្រុកជាសម្បត្តិរួមអ្នកផងប្រើក្រែងគេបំរុងពូជធានឹងបណ្ដោះដែរតែឥឡូវនេះលោកប្អូនបងនិងប្អូនបានរស់នៅភូមិតាពាំងឈូកឃុំរវាងស្រុកសំរោងខេត្តតាកែវឯណោះបានពឹងខ្ញុំទាំង3នាក់នេះមកឲ្យមកជម្រាបប្រសាសន៍លោកថាបាត់គាត់
បងទុកជាយូរមកហើយមានពូជស្រូវគង់សអង្គក្រអូបយកមកផ្ញើប្អូនទាំងពីរឲ្យប្អូនបណ្ដោះផ្សាំក្រែងបានផ្លែផ្កាតរៀងទៅបើប្អូនអនុញ្ញាតបើកផ្លូវឲ្យបងដើរចំដើរឲ្យឡើងផងសូមប្អូនទាំងពីរមានប្រសាសន៍ បាទអ្នកបងសេចក្តីនេះស្រាច់តែបងទាំង3បងបោហើយនឹងបងបានតែចុះបាសពបរោះស្មោះចិត្តនឹងគ្នាហើយខ្ញុំខាត់ទៅឃើញហាក់ដូចជាមិនសមបង្ខំឲ្យមកហាក់ដូចជាមិនគួរហេតុនេះសូមអ្នកបងទៅជម្រាបអ្នកខាងនោះវិញចុះថាផ្លូវគេតែងតែដើរចណ្ដាលគេតែងតែឡើងចឹងហើយអ្នកបង ចាសូមអរគុណបងអូនទាំងពីរដែលមានចិត្តមេត្តាបើកផ្លូវឲ្យបងដើរបើពុំយល់ទាស់ទេបងចង់ដឹងពីឆ្នាំកំណើតកូនស្រីបងអូនទាំងពីរតើនាងកើតឆ្នាំអីខែអីថ្ងៃអីសូមបងអូនទាំងពីរមានប្រសាសន៍ បាទអ្នកបងកូនស្រីខ្ញុំកើតថ្ងៃមាសខែប្រាក់ឆ្នាំសម្រិត ខ្ញុំជំរាបបងទាំងបីតាមត្រង់តែចង់កូនស្រីខ្ញុំនឹងកើតថ្ងៃសៅរ៍ខែផលគុណឆ្នាំវកឲ្យបងទាំងបីនឹងបានជ្រាប ចាសូមអរគុណបងអូនទាំងពីរ ពិធីស្ដីដណ្ដឹងមានចំនួន3ជើងដូចក្នុងពិធីចែចៅដែរគឺមានជើងទី1ជើងទី2និងជើងទី3តែចំពោះជើងទី1អ្នកដើមការពិសេសគឺតំណាងឲ្យមេដាបេដាអាណាព្យាបាលរបស់ខាងកូនប្រុសតែងទៅពឹងរកមនុស្សស្រី3នាក់ឬមួយក៏អ្នកដដែលពីថ្ងៃចែចៅនោះក៏បានប៉ុន្តែគ្រាន់តែដូរថាអ្នកផ្លូវទៅវិញព្រោះអ្នកផ្លូវហ្នឹងគឺមានន័យថាអ្នកបើកផ្លូវអ្នកសុំផ្លូវអ្នកនាំពាក្យអញ្ចឹងអ្នកផ្លូវហ្នឹងមានដល់3មានតំបន់ខ្លះហៅថានាងកែវនាងកងនាងពេជ្រតំបន់ខ្លះហៅថានាងប្រាក់នាងមាសនាងពេជ្រអ្នកដែលចូលមកធ្វើជាពិធីដីដណ្ដឹងនៅជើងទី1មានកាន់ហាប់ស្លារងស្លាបោះរបរភ័ព្វភាមណ្ដាការជាប់នៅដៃដើម្បីចូលមកសុំធ្វើជាពិធីស្ដីដណ្ដឹងព្រោះកាលវិច័យចៅគ្រាន់តែសុំស្ទាបសុំស្ទង់ទេក្រោយវាស្ទាបទង់រួចហើយទើបស្ដីដណ្ដឹងហើយការស្ដីដណ្ដឹងហ្នឹងអស់លោកមេបាខាងកូនស្រីនោះនៅតែរីរែកចិត្តគំនិតដដែលនៅមិនទាន់បានសម្រេចចិត្តយ៉ាងម៉េចនៅឡើយទេគ្រាន់តែអនុញ្ញាតឲ្យអ្នកផ្លូវហ្នឹងចេញចូលទៅមកដើម្បីទំនាក់ទំនងគ្នាប៉ុណ្ណឹងតែអ្នកផ្លូវហ្នឹងគាត់នៅតែសោះអន្ទងសុំវកលុនតួផ្នែកខាងកូនស្រីហ្នឹងជាភាសាផ្អែមល្ហែមទៅលើមេបាខាងកូនស្រីហ្នឹងដដែលទើបអ្នកតំណាងឲ្យខាងកូនស្រីហ្នឹងលោកអនុញ្ញាតថាអញ្ចឹងចេញចូលទៅមកចោះណាសម្រាប់តែលោកអ្នកឯណោះតែប៉ុណ្ណឹងជាការបញ្ចប់ជើងទី1ក្នុងពិធីស្ដីដណ្ដឹងនៅជើងទី2ដោយប្រើរយៈពេលសមគួរទៅតាមកាលវេលាតាមរដូវកាលមេដាបេដាខាងកូនប្រុសនោះចាត់ចែងអ្នកផ្លូវទាំង3ដដែលកាន់ពណ៌ភាមណ្ដាការមានហាប់ថងរងស្លាមលូជាដើមមានតាំងអំពីនំផ្លែឈើទៅតាមតំបន់ទៅតាមរដូវកាលជាប់មកដៃដើម្បីចូលមកគោរពសុំទទួលដំណឹងអំពីមេបាខាងកូនស្រី សូមជម្រាបសួរលោកមេបាតាដូនទាំងអស់សុខសប្បាយជាទេលោកមេបា បាទសុខសប្បាយជាទេបាទហើយមិនទៅខាងនោះសុខសប្បាយជាទេណា ចាសុខសប្បាយជា សុខ ទេស ប្បាយទាំងអស់គ្នាណាបាទប្រពៃណាអូ អីវ៉ាន់បន្តិចបន្តួច បាទការអញ្ជើញមកនេះមានតែស្គរឯណាប្រដាប់កំដរដៃជាប់មកជាមួយដែរអញ្ចឹងខ្ញុំបាទយើងខ្ញុំទាំងអស់គ្នាជាលោកវិបាក៏សូមជូនពរជ័យស្រីមង្គលណាវិបុលសុខគ្រប់ប្រការសូមឲ្យកើតមានគ្រប់ទិនទិវារាត្រីមួយយ៉ាងទៀតមានកិច្ចការងារអ្វីដែលប្រាថ្នាធ្វើពេលនេះសូមឲ្យបានជោគជ័យសម្រាប់ប្រាថ្នាកុំបីឃ្លៀងឃ្លាតឡើយ សាធុអរគុណលោកមេបាចានាងខ្ញុំឈ្មោះយោណាវឿននៅភូមិគ្រោះឃុំរវៀងស្រុកសំរោងខេត្តតាកែវបានរៀបអាពាហ៍ពិពាហ៍ពេញច្បាប់នាងខ្ញុំមានស្វាមីសប្តាហ៍ថ្ងៃមានជីវិតរស់នៅទេមានកូន2ប្រុស1ស្រី1សូមលោកមេបាជ្រាបចា ប្រពៃណាខាងនោះបាទ នាងខ្ញុំឈ្មោះកងសុកផលនៅភូមិកណ្ដាលឃុំរលួសស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនាងខ្ញុំមានស្វាមីរស់នៅសពថ្ងៃទេមានកូនចំនួន4នាក់
ស្រី3ប្រុស1សូមលោកមេបាជ្រាប បាទប្រពៃណាស់ យើងខ្ញុំឈ្មោះផាត់កនមកកានៅភូមិជ្រោយ7ឃុំបាងកោះស្រុកជាស្វាយខេត្តកណ្ដាលមានស្វាមីនៅសប្តាហ៍ថ្ងៃមានកូន4នាក់ប្រុស2ស្រី2សូមលោកមេបាជ្រាប បាទឃើញថាសិតតែនៅជួបជុំក្រុមគ្រួសារបុត្រាបុត្រីសុខសប្បាយទាំងអស់គ្នាហើយមូលជុំសំត្រកូលបានន័យថាជោគជ័យសេរីសួស្តីប្រាថ្នាអ្វីនោះគឺចេះតែចម្រុងចម្រើនហើយធ្វើការងារអ្វីនោះក៏ចេះតែសម្រេចដោយប្រាថ្នាទៅចោះអញ្ចឹងសូមមានកិច្ចភារកិច្ចយ៉ាងណាទៀតក៏សូមមានប្រសាសន៍មកចុះ ចាសូមអរគុណលោកមេបាសូមទានជ្រាបជម្រាបលោកមេបាទាំងអស់នាងខ្ញុំនេះឈ្មោះនាងពេជ្រ នាងខ្ញុំឈ្មោះមា យើងខ្ញុំឈ្មោះប្រាក់ ចាទាំង3រូបសូមលើកដៃគោរពលោកមេបាសូមទានប្រោសប្រណីដល់នាងខ្ញុំទាំង3រូបជាអ្នកប្រឹក្សាជើងការជាមួយលោកមេបាទាំងអស់ចា សាធុប្រពៃណាស់ឥឡូវអ្នកនាងទាំង3រូបមានឈ្មោះថាពេជ្រមាសនិងប្រាក់ហើយជាតំណាងនិយាយជើងការក្នុងពេលនេះចូលមកសូមឲ្យលោកតាជាមេបានិងលោកយាយទាំងអស់នេះទទួលស្គាល់គាត់ជាផ្លូវការផងហេតុដូច្នេះខ្ញុំបាទសូមបញ្ជាក់ដោយខ្លីថាយើងខ្ញុំនឹងទទួលស្គាល់ជាផ្លូវការហើយបើមានកិច្ចការងារយ៉ាងណាបន្តក្នុងពេលនេះក៏សូមអញ្ជើញមានប្រសាសន៍ចុះ សាធុអរគុណលោកមេបាសូមទានជ្រាបជម្រាបលោកមេបានាងខ្ញុំសូមលើកដៃគោរពលោកមេបាធំតូចឧត្តមរៀមច្បងផងទាំងប៉ុន្មានសូមទានជ្រាបនាងខ្ញុំសូមបើករបងរំលងរង្វះសូមផ្លូវដើរចន្តានឡើងសូមរនៀបក្រាលកំរាលអង្គុយសម្រួលអិរិយាបថនិយាយការជាមួយនឹងលោកមេបានាងខ្ញុំឡើងមកនេះសូមជាសាច់សន្តានជាស្ពានមេត្រីព្រៀងលៀនតរៀងទៅបើលោកមិនយល់ទាស់សូមទានលោកមានប្រសាចា បាទឥឡូវម្ដងទៀតណាលោកតាលោកយាយអស់លោកមេបាយើងនៅជួរថ្នាក់ដៃដើមថ្នាក់ដៃចុងថ្នាក់ដៃកណ្ដាលថ្នាក់ដៃហើយអ្នកនាងទាំង3រូបហ្នឹងសូមស្គាល់ហើយឥឡូវហ្នឹងសូមមកធ្វើជាសាច់សន្តាននឹងស្ពានមេត្រីរហូតតទៅមុខទៀតតើអស់លោកមេបាយើងទាំងអស់គ្នាអនុញ្ញាតឲ្យគាត់ធ្វើជាស្ពានមានមេត្រីជាសាច់សន្តានរបស់យើងតទៅមុខទៀតបានដែរទេណាអូយសូមលោកដល់ហើយមិនជាការអ្វីទេនាងមានកិច្ចការងារអ្វីសូមជួយមកចុះបាទ សូមទានជ្រាបជម្រាបលោកមេបាការបានជាញាតសន្តានព្រៀងលៀនហើយនាងខ្ញុំមកលើក្រោយនេះសូមដីមួយកន្លែងរុករៀនកាប់ឆ្កាដាំចេកអំពៅនិងពូជស្រូវគង់សអង្គក្រអូបបណ្ដោះលើដីស្រែលោកដែលមានជីជាតិល្អសូមលោកមេបាអនុគ្រោះតាមការគួរចា បាទប្រពៃណាស់នៅលោកមេបាយើងទាំងអស់គ្នាណាមុនគាត់គាត់ថាមកសុំស្គាល់ធ្វើជាសាច់ធ្វើជាសន្តានទេឥឡូវហ្នឹងសុំមួយទៀតថាសុំដីដាំចេកដាំអំពៅដាំស្រូវគួងសអង្គក្អូបនៅទីទឹកដីក្បែរផ្ទះសម្បែងលោកមេបាយើងទាំងអស់គ្នាអញ្ចឹងខ្ញុំបាទដែលតាំងជួសឲ្យអស់លោកមេបាទាំងអស់នេះក៏មិនមានសល់ក្រអ្វីឡើយប៉ុន្តែលើការដាំដុះខ្ញុំគ្រាន់បញ្ជាក់ទៅវិញថាតើអ្នកនាងទាំង3រូបមានវិធានការយ៉ាងណាការដាំដុះគេតែងតែមានធ្វើជាភ្លឺឬក៏ធ្វើជាលបងការពារក្រែងលោក្តាមវិចូលកាត់មន់វិចូលកាយទន្សាយជ្រូកព្រៃក្បីគោដំរីសេះលំៀងប្រុសអីគេជាដើមនោះចូលបោចរួចស៊ីជន់ខ្ទេចខ្ទីអស់វានាំឲ្យអសាអត់ការអញ្ចឹងតើអ្នកនាងទាំង3រូបមានវិធានការយ៉ាងណាក្នុងការដាំដុះនេះជំរាបជូនដល់លោកមេបាយើងទាំងអស់គ្នាបានជ្រាបក្នុងពេលនេះផង សាធុអរគុណណាស់លោកមេបាអញ្ចឹងនាងខ្ញុំជាអ្នកផ្លូវអ្នកពំនឹងទាំង3នាក់នេះសូមធ្វើលបងនឹងចាំឲ្យតែលោកមេបាអនុញ្ញាត បាទប្រពៃណាបើសិនជាអ្នកនាងទាំង3រូបមានចំហការពារគ្រប់គ្រងបានល្អទៅហើយនោះយើងជាមេបាទាំងអស់គ្នានឹងអនុញ្ញាតឲ្យគាត់ទាំង3រូបនេះចូលព្រៃដើម្បីកាប់រុករៀនកកាយដាំចោលដោយបំណងប្រាថ្នាតរៀងទៅចោបាទ សាធុប្រពៃណាស់លោកមេបាកាលបានជាញាតសន្តានបានចាញ់ចូលឃើញកូនស្រីលោកមេបាឈ្មោះនាងសុកសេរីនោះមានរូបសម្បត្តិល្អប្រពៃអ្នកផងទាំងពុងស្រឡាញ់ពេញចិត្តគ្រប់គ្នាតើមានអ្នកឯណាមកលៀបម្សៅដៅក្រមួនហើយឬនៅសុំទានលោកមានប្រសាសន៍ បាទប្រពៃណាស់លើលោកមេបាទាំងអស់គ្នាណាការអនុញ្ញាតឲ្យគាត់បង្កើតផលដាំចេកដាំអំពៅធ្វើដំណើរចុះឡើងចេញចូលទៅស្រាប់តែប្រទះឃើញកូនត្រីយើងបាទឥឡូវនេះគាត់សង្ស័យដេញដោលសួរមកទៀតណាខ្ញុំក៏សូមជម្រាបជូនថាកូនស្រីរបស់យើងខ្ញុំគឺនាងនៅវ័យក្មេងខ្ចីសម្ដីក៏នាងរតិច
ហើយកិច្ចការងារផ្ទះសម្បែងនាងក៏នៅមានការល្ងងខ្លៅច្រើនសពថ្ងៃបើសិនជានាងទៅដាំបាយប្រកាសជាមានឆៅអង្គណាបើសិនជានាងទៅស្លវិញនោះប្រកាសជាមានឆៅបន្លែបើសិនជានាងទៅភ្ជួរស្រែឬក៏ដកស្ទូងវិញនោះប្រកាសជាមិនត្រង់ជ្រុងមិនត្រង់ជ្រួយឡើយនេះម្យ៉ាងទៀតកូនស្រីយើងខ្ញុំនេះក៏មិនទាន់មានអ្នកណាមួយគូសសំណៅដោយចំណាំក៏នៅឡើយទេសូមអ្នកនាងជ្រាបសាធុអរគុណណាស់លោកមេចាទោះបីលោកដោះចណ្ដើមមុខនាងខ្ញុំឡើងតាមចណ្ដើក្រោយទោះបីលោកក៏វែងដៃស្ដាំនាងខ្ញុំអោបដៃឆ្វេងកូនលោកនៅក្មេងយូរទៅយកទៅបង្ហាត់រៀនគង់តែចេះទេឲ្យតែលោកមេបាអនុញ្ញាតចាឥឡូវលោកមេបាទាំងអស់គ្នាណាថាទោះបីយើងលោកក៏វែងដៃស្ដាំក៏វែងដៃឆ្វេងណាហើយថាកូនយើងនៅក្មេងប្រកាសយូរទៅគង់នឹងចេះនៅពាក្យចាស់គេថាដេញតាន់ជន់កែងណាឥឡូវចេះខ្ញុំសូមបញ្ជាក់ទៅអ្នកនាងទាំង3រូបវិញតើការអញ្ជើញមកជួបលោកវិបាយើងខ្ញុំទាំងអស់គ្នានេះជាគោលបំណងល្អឬក៏យ៉ាងណាបើសិនបើអ្នកនាងទាំង3រូបអញ្ជើញមកនេះជាគោលបំណងល្អមែននោះតើអ្នកនាងមានភ័ស្តុតាងអ្វីជាសក្ខីភាពឲ្យយើងខ្ញុំទាំងអស់គ្នាជាមេបាជឿទុកចិត្តផងអ្នកនាងណាចាសាធុចឹងតើតមានភ័ស្តុចានាងខ្ញុំមកល្អជាទេសូមជូនស្លាមលូបាទតែនេះលោកមេបាទាំងអស់គ្នាគាត់មកនេះបានន័យថាមកតាមផ្លូវទៅតាមច្បាប់ហើយជាគោលបំណងល្អទេអញ្ចឹងក៏អ្នកនាងមានកិច្ចការងារអ្វីទៀតក៏សូមអញ្ជើញមានប្រសាសន៍ចោលសាធុចានាងខ្ញុំមានចិត្តសប្បាយរីករាយណាស់បាត់លោកប្រុសយោបោនិងអ្នកស្រីសំបានរស់នៅភូមិត្រពាំងឈុកឃុំរវាងស្រុកសំរោងខេត្តតាកែវបានពឹងពើរនាងខ្ញុំជាផ្លូវស្រីទាំង3នាក់ដែលធ្វើការគ្មានអភ័ព្វធ្លាប់បានសេចក្តីសុខសេចក្តីចម្រើនឲ្យនាំនៅអស់ភ័ស្តុភារបណ្ដាការស្លាមលូចូលមកស្ដីដណ្ដឹងកូនស្រីលោកមេបាលោកប្រុសសុកចម្រើននិងអ្នកស្រីពេញលក្ខិណារស់នៅភូមិជ្រួយអំពិលឃុំក្បាលកោះស្រុកគៀនស្វាយខេត្តកណ្ដាលកូនស្រីលោកមេបាឈ្មោះនាងសុកសេរីឲ្យទៅកូនប្រុសឈ្មោះលោកយុសសម្បត្តិតើលោកមេបាមានប្រសាសន៍យ៉ាងណាដែរសូមទានលោកជ្រាបបាទឥឡូវចេះណាអស់លោកមេបាយើងទាំងអស់គ្នាពេលនេះគឺខាងអ្នកផ្លូវស្រីទាំង3ចូលមកស្ដីដណ្ដឹងកូនស្រីយើងនាងសុកសេរីដែលជាបុត្រីពៅផងឲ្យទៅយុវជនយុសសម្បត្តិឥឡូវលោកមេបាទាំងអស់បែបជាមិនយល់ទាស់ទេប៉ុន្តែក្នុងពេលនេះខ្ញុំបាទនិងយើងខ្ញុំបានឮការរៀបរាប់មកប៉ុណ្ណេះហើយក៏អាចនឹងយល់អាចនឹងស្គាល់បានខ្លះប៉ុន្តែឱកាសនេះយើងខ្ញុំទាំងអស់គ្នាទុកពេលដើម្បីពិគ្រោះជាមួយញាតិសន្តានបន្តទៅទៀតសូមអ្នកនាងទាំង3ជ្រាបណាចាសូមចង់បានទៅនឹងឆាប់ដែរការជួបជុំពិគ្រោះគ្នាវាមិនដឹងថាបានជួបជុំគ្នាពេលណានឹងពិគ្រោះគ្នាសម្រាប់ទៅពេលណាក៏មិនទាន់បានដឹងបាទខាងកូនស្រីនឹងហាក់ដូចជាមិនទាន់មានការសម្រេចចិត្តឲ្យអស់នៅឡើយទេដោយថាមិនទាន់បានឃើញរូបឆោមលួងពណ៌អាកប្បកិរិយាផ្នែកខាងកូនកន្លោះសម័យខ្លួននៅឡើយផងហើយម្យ៉ាងសូមឲ្យអ្នកផ្លូវនឹងទៅរកមនុស្សប្រុស3នាក់ដែលមានជើងជាស្មារឹងដើម្បីមកគាល់យើងជាមេបាហើយតែប៉ុណ្ណឹងជាការបញ្ចប់ចាស់លោកហៅថាពិសាស្លាកនសែងឬមួយពាក្យមួយហៅថាពិសាស្លាជាប់ពាក្យតូចឬហៅថាបញ្ជាប់ពាក្យតូចពិធីស្ដីដណ្ដឹងជើងទី3ឬហៅថាពិធីពិសាស្លាបញ្ជាប់ពាក្យក្នុងកិច្ចជើងទី3ពិសាស្លាបញ្ជាប់ពាក្យនេះក្រោយពេលដែលយើងបានតម្រួយអំពីជើងទី2រួចហើយកិច្ចជើងទី3អ្នកដើមការបានន័យថាមេដាបេដាអាណាព្យាបាលខាងកូនប្រុសត្រូវរៀបចំបណ្ដាបណ្ដាឲ្យអ្នកផ្លូវទាំង3នឹងកាន់ច្រើនទៅទឹកបន្ទាប់ជាប់នៅនឹងដៃយកមកជូនខាងត្រកូលលោកមេបាខាងកូនស្រីរីឯមេបាខាងកូនស្រីក្រោយពេលបានព័ត៌មានថាខាងប្រុសវាចូលមកជាប់ពាក្យនៅថ្ងៃណានោះគាត់រៀបចំចាត់ចែងផ្ទះសម្បែងប្រមូលញាតិមិត្តក្រុមគ្រួសារសាច់សាលោហិតរបស់គាត់កាន់តែច្រើនដើម្បីមកចាំធ្វើការសម្រេចចិត្ត
ដូច្នេះជើងទី3នេះជាជើងសម្រាប់ចិត្តដាច់ខាតថាមិនលើកជូនឬមួយក៏សម្រាប់ចិត្តថានឹងលើកជូនសូមនិយាយបញ្ជាក់ថាការចូលទៅជើងទី1ក្តីជើងទី2ក្តីជើងទី3ក្តីអ្នកដែលចូលមកតែងតែពិនិត្យមើលអំពីថ្ងៃល្អដែររឹកល្អយាមល្អពេលណាចូលមកនិយាយទៅអាចគេស្ដាប់បាននិយាយទៅអាចខាងស្រីយល់ព្រមទើបយកថ្ងៃខែនោះដើម្បីចូលមកឲ្យដំណឹងមកខាងកូនស្រីនឹងចូលមករៀបចំធ្វើជាពិធីស្ដីដណ្ដឹងនឹងកិច្ចការជាបន្តបន្ទាប់ចាខ្ញុំជម្រាបសួរលោកមេបាតាដូនបងប្អូនទាំងអស់ចាបាទមកញញឹមស្រស់ស្រាយរីណានាងសុខសប្បាយណាស់ទាំងអស់គ្នាណាសុខសប្បាយបាទចាការជើងទី2នាងខ្ញុំបានទាំង3នាក់នេះបានចូលមកស្ដីដណ្ដឹងកូនស្រីលោកមេបាដូចលោកមេបាជ្រាបស្រាប់ហើយលោកបានបង្គាប់បញ្ជាដល់នាងខ្ញុំជាអ្នកផ្លូវស្រីទាំង3នាក់នេះឲ្យរកនៅអស់ភ័ព្វភាពអណ្ដាការនឹងនាំសម័យខ្លួនកូនប្រុសមកឲ្យលោកមេបាអង្កត់ពិនិត្យមើលដូច្នេះនាងខ្ញុំជាអ្នកផ្លូវស្រីទាំង3នាក់នេះមិនអាចបំរើជើងការលោកមេបាយក2ថ្ងៃ3ជូនលោកមេបាបានដាច់ស្រេចទេនាងខ្ញុំនឹងសុំដកខ្លួនចុះទៅក្រោមទៅពឹងឲ្យដើមការរកអ្នកប្រុសទាំង3ជើងជាឆ្មារឹងនឹងមានប្រាជ្ញាឆ្លាវវៃមកបំរើជើងការជូនលោកមេបាគម្រប់ជើងទី3ជាជើងបញ្ចប់ពាក្យតើលោកមេបាបញ្ញត្តិអ្នកទាំង3យ៉ាងណាដែរសុំទានលោកមានប្រសាសន៍ដោយអនុគ្រោះចាសាធុប្រពៃណាស់អញ្ចឹងយើងជាវិបាកទាំងអស់គ្នាក៏ត្រេកអរណាស់ចំពោះអ្នកនាងទាំង3រូបហើយក៏សូមអញ្ជើញអ្នកផ្លូវទាំង3នោះចូលមកជួបយើងជាវិបាកដើម្បីពិភាក្សាកិច្ចការនេះបន្តទៅទៀតចុះសូមអញ្ជើញខ្ញុំសូមអរគុណលោកវិបាកជួយចូលនេះណាបាទសូមជម្រាបសួរលោកមេបាប្រុសស្រីទាំងអស់ដោយសេចក្តីគោរពទេណាបាទពេលបានការខ្ញុំបាទសូមក្រាបប្រណិប័តលោកមេបាប្រុសស្រីតូចធំតកូលរីច្បងផងទាំងពួងដោយសេចក្តីគោរពការក្រាមមុនលោកបានពិសាស្លាដកស្លាកន្សែងជើងទី1និងជើងទី2ហើយពេលនេះទើបអ្នកដើមពំនឹងគឺលោកយុទ្ធបូនិងអ្នកស្រីសំបាននៅភូមិត្រពាំងឈូកឃុំរវៀងស្រុកសំរោងខេត្តតាកែវបានពឹងពររកខ្ញុំបាទទាំង3រូបខ្ញុំបាទទី1នេះឈ្មោះវាយវិបុលរស់នៅភូមិអង្គតាច័ន្ទឃុំលីបូស្រុកត្រាំកក់ខេត្តតាកែវមានខណ្ឌស្លាក្រយាសំពះត្រឹមត្រូវប្រពន្ធរស់នៅសប្តាហ៍ថ្ងៃឈ្មោះនាងខែមសក់បាទប្រពៃណាស់ខ្ញុំបាទឈ្មោះង៉ែតអឿនរស់នៅភូមិត្រពាំងឈូកឃុំរវៀងស្រុកសំរោងខេត្តតាកែវឯភរិយាឈ្មោះខំអានខ្ញុំបាទមានខណ្ឌស្លាកយ៉ាងពេះគ្រប់គ្រាន់សូមជម្រាបលោកបាទខ្ញុំបាទឈ្មោះហ៊ានមននៅភូមិកសាំងឃុំកណ្ដឹងស្រុកវទីខេត្តតាកែវភរិយាខ្ញុំបាទឈ្មោះតឹមយ៉នមានជីវិតរស់នៅធម្មតាមានខណ្ឌស្លាកាយាជំពះត្រឹមត្រូវសាធុប្រពៃណាស់ឃើញថាលោកអ្នកទាំង3មានខណ្ឌស្លាកាយាសំពះជួបជុំក្រុមគ្រួសារប្តីប្រពន្ធកូនចៅគឺសុខដុមរមនាសុខសប្បាយទាំងអស់គ្នាហើយចឹងមានកិច្ចទៀតយ៉ាងណាសូមអញ្ជើញបាទទាំង3នាក់ទទួលភារៈតាមអ្នកដើមពំនឹងបានពឹងពររកមកពេលនេះដើម្បីឲ្យធ្វើជាអ្នកមហាប៉ុន្តែពាក្យទាំងនោះជាពាក្យរបស់លោកអ្នកសម័យដើមការមិនដឹងថាតើលោកមេបានៅទីនេះលោកព្រមអនុញ្ញាតឲ្យខ្ញុំបាទធ្វើកិច្ចការឬមិនព្រមទេខ្ញុំបាទសូមលោកមេបាមេត្តាពិនិត្យពិតប្រាកដមើលនៅរូបរាងកាយលក្ខណៈសម្បត្តិមហាខ្ញុំបាទ8នាក់បើឃើញថាត្រឹមត្រូវល្មមធ្វើការជូនលោកមេបាហើយសូមលោកមេត្តាបំពេញស័ក្តិបំពាក់ងារដល់ខ្ញុំបាទទាំង3នាក់ឲ្យធ្វើកិច្ចការជូនលោកជាមហាពេញច្បាប់ណាប្រគុណសូមទានជ្រាបសូមឲ្យលោកមេបាយើងខាងស្រីទាំងអស់គ្នាជួយពិនិត្យមើលលោកអ្នកទាំង3រូបនោះថាតើកម្លាំងពលំរូបឆោមលំពណ៌ឬក៏សមត្ថភាពរបស់គាត់អាចបំពេញការងារជាមហាបម្រើការងារការកូនលោកវិបាយើងបានដែរទេសូមជួយមើលទាំងអស់គ្នាសិនបាទសំរុំហើយបើឃើញនៅរូបឆោមលំពណ៌ស័ក្តិសមអាចបម្រើការងារបានហើយប៉ុន្តែក្នុងនេះយើងជាមេបាបញ្ជាក់ឲ្យខ្លីមកវិញថាតើលោកអ្នកទាំង3រូបអាចទទួលតួនាទីភារកិច្ចនេះបម្រើលោកមេបាបានដែរឬក៏យ៉ាងណាសូមមានប្រសាសន៍មកចុះសូមអរគុណចំពោះលោកមេបាខ្ញុំបាទនឹងធានាថាបម្រើកិច្ចការជូនលោកមេបាឲ្យបានគ្រប់
គ្រាន់តាមលទ្ធភាពនិងសមត្ថភាពកម្លាំងពលកម្មទេណាសូមទានជ្រាបបាទប្រពៃណាឥឡូវនេះលោកមេបាយើងទាំងអស់គ្នាខាងជួរលើជួរក្រោមដោយលោកអ្នកទាំង3រូបធានារ៉ាប់រងថាអាចធ្វើមហាទេពមហាភក្ត្រមហាមន្ត្រីមហាភក្តីបម្រើការងារយក2ថ្ងៃ3បានអញ្ចឹងឲ្យបានពេញសយុះណាយើងជាមេបានឹងបកគលអាវផាយជូនដល់លោកអ្នកទាំង3បំពេញឋានៈឲ្យពេញសយុះបម្រើការងារលោកមេបាឲ្យបានជោគជ័យតទៅចុះអ្នកមិញដែលមិនតាន់មានប្រហុំអាវផាយអញ្ចឹងទៅមើលដូចជាមិនតាន់ស័ក្តិសមឥឡូវយើងមើលទាំងអស់គ្នាគាត់ពាក់អាវផាយស័ក្តិសមជាមហាទេពមហាមន្ត្រីមហាភក្តីអាចធ្វើការងារបានឈរមើលសមហើយណាចឹងសូមអញ្ជើញអង្គុយចោលហើយមានកិច្ចយ៉ាងណាទៀតក៏សូមបន្តអញ្ជើញទៅទៀតចុះបាទការក្រៀមមុនលោកមេបាបានបំពេញស័ក្តិបំពាក់ងារខ្ញុំបាទទាំង3រូបឲ្យទៅជាមហាទេពមហាមន្ត្រីមហាភក្តីហើយមានអាវផាយនេះជាសម្គាល់គឺជាអាវមានសេរីយុះខ្ពង់ពោះសូមពាក់អាវផាយស្រាយមាត់ថងតម្រង់កូនប្រអប់ចាក់តែដាក់ពេង2ឲ្យប្រទីមគូមលូ3ម៉ាត់លើកហាត់ប្រណិប័តលោកមេបាប្រុសស្រីទៅធំតកោរៀងឆ្លងផ្លងតពួងដោយសេចក្តីគោរពប្រគុណហើយការព្រាមុនលោកមេបាបានពិសាស្លាដកស្លាកសែងជាលើកទី1លើកទី2រួចហើយពេលនេះជាជើងទី3មហាខ្ញុំបាទសូមចងស្ពានមានមេត្រីស្ដីដណ្ដឹងកូនស្រីរបស់លោកឈ្មោះនាងសុកសេរីដែលជាកូនស្រីរបស់លោកសុកចម្រើនអ្នកស្រីពេញលក្ខណៈបាទនៅភូមិជ្រួយអំពិលឃុំក្បាលកោះស្រុកគៀនស្វាយខេត្តកណ្ដាលនេះឲ្យទៅកូនប្រុសខ្ញុំបាទឈ្មោះយុះសម្បត្តិជាកូនប្រុសរបស់លោកយុះបូននិងស្រីសំបាននៅភូមិឃុំស្រុកខេត្តនាមដូចខាងលើបើលោកមេបាមេត្តាអនុញ្ញាតឲ្យខ្ញុំបាទបានស្ដីដណ្ដឹងខ្ញុំបាទសូមជូនផុសភាបណ្ដាការផងទាំងឡាយរួមទាំងរបស់បញ្ចាំចិត្តណាប្រគុណសូមទានជ្រាបសាធុប្របីណាស់ខ្ញុំបាទយើងខ្ញុំជួសឲ្យមេត្តាបិតាលោកមេបាសូមបញ្ជាក់ជូនថាការមកតាមផ្លូវទៅតាមច្បាប់ស្ដីដណ្ដឹងកូនស្រីយើងឈ្មោះនាងសុកសេរីក្នុងពេលនេះដោយយើងជាវិបាទាំងអស់គ្នាមិនទាន់បានឃើញនិងស្គាល់នៅកូនកំឡោះរបស់លោកអ្នកមហាតើគេនោះមានរូបសម្បត្តិលក្ខណៈចរិយាហើយចេះប្រកបការងាររកទទួលទានឬក៏មានរូបរាងកាយវិកលវិការចរិយាទុពលភាពល្អឬអាក្រក់យ៉ាងណាដូច្នេះក្នុងពេលនេះលោកមហាទាំង3អាចបញ្ជាក់ជូនយើងជាលោកមេបាទាំងអស់គ្នាបានដឹងដែរឬទេសូមមានប្រសាសន៍ខ្ញុំបាទសូមបញ្ជាក់ជូនថាកូនប្រុសខ្ញុំបាទឈ្មោះយុះសម្បត្តិនោះជាមនុស្សសុចរិតត្រឹមត្រូវទៀងត្រង់ស្លូតបូតល្អទេណាប្រគុណសូមទានជ្រាបការធានាអះអាងតែមាត់ទទេយ៉ាងនេះយើងទាំងអស់គ្នាជាមេបាខាងស្រីមិនទាន់ទទួលយកជាផ្លូវការបានឡើយហេតុដូច្នេះហើយសូមលោកអ្នកមហាទាំង3នាំកូនកំឡោះលោកអ្នកមហាមកឲ្យយើងទាំងអស់គ្នាជាមេបាបានឃើញផ្ទាល់នឹងភ្នែកផងក្នុងពេលនេះបានដែរទេណាបានរៀនបានលោកអរគុណចំពោះលោកមេបាទីណាស់ការក្រៀមមុនខ្ញុំបាទជម្រាបប្រសាសន៍លោកថាពាក្យសម្ដីទាំងនោះមិនទាន់អាចយកជាបន្តសាក់សីបានទេហើយលោកមេបាក៏មានប្រសាសន៍ថាចង់ឃើញកូនប្រុសខ្ញុំបាទដូច្នេះមិនថ្មីទេមហាខ្ញុំបាទសូមបង្ហាញខ្លួនកូនប្រុសដើម្បីមកឲ្យលោកមេបាពិនិត្យរូបរាងកាយទៅណាសូមអញ្ជើញទានកូនប្រុសមកឲ្យកូនក្រាបគោរពចំពោះលោកមេបាទាំងអស់ទៅណាហើយជម្រាបសួរញាតិមិត្តទាំងអស់ឲ្យលោកពិនិត្យសូមលោកមេបាមេត្តាពិនិត្យមើលកូនប្រុសខ្ញុំបាទចុះទៅណារូបឆោមលំពណ៌ល្អcònបើហើយណាបាទប៉ុន្តែក្នុងនេះទៀតដោយយើងទាំងអស់គ្នាពុំទាន់បានដឹងថាតើកូនកំឡោះលោកមហាសពថ្ងៃក្រែងលោបកបអាជីពលេងប្រមឹកផឹកស្រវឹងឬក៏មានការជាប់ជំពាក់បំណុលបុលបដាក់គេច្រើនហួសហេតុពេកទី1ទី2ទៀតក្រែងបើមានខុសហើយមានទោសមានទណ្ឌជាទម្ងន់និងទី3ក្រែងលោកកូនកំឡោះលោកមហានេះ
មានគូកំណាន់ប្រកាន់ខ្ជាប់នៅក្នុងចិត្តគិតថានឹងយកធ្វើជាភរិយានៅពេលខាងមុខប៉ុន្តែក្រែងមេត្តានិងបិតាមិនយល់ព្រមរមមជាមួយទើបបង្វែរបែរមកចូលស្ដីដណ្ដឹងកូនស្រីយើងក្នុងពេលនេះតើលោកអ្នកមហាទាំង3រូបអាចបញ្ជាក់ចំណុចទាំង3នេះជូនយើងបានដឹងដែរឬទេលោកមហាសូមអញ្ជើញ មហាខ្ញុំបាទសូមជម្រាបបញ្ជាក់ជូនលោកមេបាទថាកូនប្រុសខ្ញុំបាទពិតជាមនុស្សសុចរិតត្រឹមត្រូវស្លូតបូតទៀងត្រង់ប្រកបមែនបើមិនពិតដូចមាត់ប្រកបដូចខ្ញុំបាទបានជម្រាបថាទេមហាខ្ញុំបាទទាំង3នាក់សូមធានាអះអាងថាផុសភៀបណ្ណាការដែលនាំមកទាំងប្រមាណនេះរួមទាំងរបស់បញ្ចាំចិត្តសូមជូនលោកមេបាទទាំងអស់ចុះទៅវិញទៅខ្លួនទៅទេណាប្រគុណសូមទានជ្រាបបាទបើសិនជាកូនលោកមហាល្អស្អាតត្រឹមត្រូវដោយសេចក្តីរៀបរាប់មកប៉ុណ្ណេះយើងជាវិបាក៏យល់ព្រមល្មមនឹងឲ្យទៅចុះតែក្នុងនេះយើងក៏សូមបញ្ជាក់ជូនទៅលោកមហាទាំង3ហើយសូមមេត្តាទៅប្រាប់ដល់កូនកំឡោះថាសូមឲ្យកូនកំឡោះសម័យខ្លួននោះមានការស្គាល់គោរពរាប់អានយើងជាមេបាចាស់ទុំផងធ្វើយ៉ាងណាកុំឲ្យមានការច្រឡះបឹសនិងច្រឡំខានផ្ទុយនឹងច្បាប់ប្រពៃណីខ្មែររបស់យើងហើយទី2ទៀតចំពោះកូនកំឡោះលោកមហាថាមានភារកិច្ចធ្វើជាគ្រូបង្រៀនផងនោះការមកនៅបម្រើតកូលយើងជាមេបាខាងស្រីគឺមិនបាច់ទេណាដោយមានការរវល់បង្រៀននៅកូនសិស្សឯនោះផងម្យ៉ាងទៀតក៏សូមលោកមហាទាំង3ជំរាបជូនដល់មេត្តាបិតាខាងប្រុសឲ្យលោករកគ្រូហៅគួនទាយមើលជោគជតារឹកពីពលានៃកូនទាំងពីរព្រមទាំងសរសេរលាយលក្ខណ៍អក្សរឲ្យបានច្បាស់លាស់ឲ្យយើងជាមេបាទាំងអស់គ្នាបានឃើញផងក្នុងនោះក៏សូមលោកមហាទាំង3ជំរាបដល់មេត្តាបិតាខាងប្រុសឲ្យធ្វើផ្ទះឲ្យយើងបានមួយខ្នងមាន3ល្វែងមានចែងហប់មុខហប់ក្រោយហើយការធ្វើនេះគឺធ្វើអំពីឈើប្រក់ស្លឹកក្នុងកិច្ចនេះសូមលោកមហាជ្រាបថាយ៉ាងណាឲ្យហើយមុនរដូវដែលប្រសង់ចូលកាន់ប្រវត្តិសាសូមលោកមហាជ្រាបបាទសូមអរគុណចំពោះលោកមេបាទទៀតណាការក្រៀមមុនលោកមេបាទបានដាក់កិច្ចការទាំងឡាយមាន3ចំណុចហើយលោកមហាយើងខ្ញុំទី2ទី3សូមមេត្តាកត់ត្រាទុកទៀតណាទី1គឺលោកមេបាទបានបង្គាប់ឲ្យខ្ញុំបាទណែនាំកូនប្រុសខ្ញុំបាទឲ្យចេះគោរពចំពោះលោកមេបាចាស់ទុំទាំងអស់កុំឲ្យប្រើអាកប្បកិរិយាច្រឡះបោះច្រឡំខាមដោយប្រការណាមួយហើយទី2ឲ្យខ្ញុំបាទនឹងយកថ្ងៃខែឆ្នាំកូនប្រុសកូនស្រីទៅរកហោរាគុណគូសំពងសម្ភារព្រឹករុក្ខតារាសីជែកមាសនិងកំណត់ពេលវេលារៀបមង្គលការហើយទី3លោកបានបង្គាប់រាប់ជាមហាខ្ញុំបាទក៏ដូចជាសម័យដើមការឲ្យធ្វើផ្ទះរះសំបែងមហាខ្ញុំបាទបានពិភាក្សាជាមួយនឹងអ្នកសម័យដើមការថាសូមបំបែកជាសាច់ប្រាក់ចំនួនដែលមានចំនួន6លានរៀលនឹងនាំយកមកជូនលោកមេបាននៅពេលខាងក្រោយក្នុងពេលហែកំណត់ទេណាអញ្ចឹងមេត្តាបិតាខាងស្រីហើយលោកមេបាចាស់ទុំទាំងអស់គ្នាតើយើងយល់ព្រមល្មមយកជាសាច់ប្រាក់6លានដោយលោកមហាពិភាក្សាជាមួយមេត្តាបិតាខាងប្រុសដែរឬទេឬក៏យ៉ាងណាសូមមានប្រសាសន៍ទាំងអស់គ្នាណាយល់ព្រមណាមិនខាតទេទៀតណាអញ្ចឹងលោកមេបាខាងនេះថាយល់ព្រមល្មមទទួលជាសាច់ប្រាក់ចុះណាតាមដំណើរលោកមហាពិភាក្សាជាមួយមេត្តាបិតាខាងប្រុសស្នើការចំពោះលោកមេបាចំពោះកិច្ចការនេះបន្តទៀតថាតើលោកមេបាមានទម្រង់ជាងការយ៉ាងណាទៀតសូមទានមានប្រសាសន៍ឃើញថាការតាក់ទងចរចាចែកចៅស្ដីដណ្ដឹងទៅតាមផ្លូវប្រពៃណីចប់ស្រេចបាច់យល់ព្រមទាំងអស់គ្នាលោកមេបាទាំងសងខាងចឹងដើម្បីជីដូនជីតាជាបុព្វការីជួនលោកស្លាប់ទៅហើយនោះឲ្យបានដឹងឲ្យបានឮឯកភាពជាមួយយើងទាំងអស់គ្នានោះសូមលោកមហាទាំង3រូបចាត់ចែងរៀបចំពិធីព្រេនគ្រប់ជីដូនជីតារៀងតទៅផងបាទឥឡូវយើងខាងនេះសូមជួយអុជធូបអុជអីដើម្បីអញ្ជើញជីដូនជីតាលោកមេបាដែលលោកស្លាប់ទៅហើយបែកកាយទម្លាយខណ្ឌរាប់រយជាន់រាប់ពាន់ដំណរក្រីនោះឲ្យលោកក៏មានគុណនឹងបានដឹងបានឮបានអញ្ជើញចូលរួមក្នុងពិធីនេះផង
សូមអញ្ជើញលើកដៃសំពះឡើងទាំងអស់គ្នាហើយលោកមហាសូមធ្វើការព្រេនជូនអញ្ជើញជាដូនជាតាហតាយាយវាមីងបងប្អូនខាងស្រីខាងប្រុសសូមលើកដៃសំពះទាំងអស់គ្នាឡើងថ្ងៃជាថ្ងៃនេះថ្ងៃជាពេលល្អអរដល់ជាថ្ងៃនេះថ្ងៃជាវាបានយើងទាំងគ្រប់បានថ្ងៃនេះយើងបានយើងខ្ញុំទាំងអស់គ្នាឲ្យមេត្តាបិតាទាំង4សូមការអនុញ្ញាតទាំងពីរចាស់ទឹកដីតែសាពីកន្លែងនេះដើម្បីបានយើងខ្ញុំទាំងអស់គ្នាដូចមេត្តាបិតាទាំង4កំបងអញ្ជលីគោរពអញ្ជើញដល់ដូនជាតាលោកជាមានគុណបែកចាយទៅកាន់លោករងឲ្យសូមលោកមានគុណអានដើម្បីពិសាខាតរិយភោជនីយអាហារនៅពេលនេះបានឆ្អែតបរបោសំហើយនឹងនំនំកោមឯណាណាពីបកណាពីហ្នឹងទៅជាដូនជាតាលោកពិបាលលោកត្រូវការស្រឡាញ់ពេញចិត្តណាបាទហើយក៏សុំកុំភ្លេចថាចាប់ពីចានហ្នឹងហើយលើកផុតមកហើយដាក់ហើយเราពិធីព្រេនជូនជាដូនជាតាបានចប់ហើយនៅឡើយតែការជូនបោះប្រចាំចិត្តទេណាសូមអញ្ជើញអ្នកផ្លូវស្រីមេត្តាឲ្យរបស់ប្រចាំចិត្តបាទមេត្តាខាងស្រីទទួលរបស់ប្រចាំចិត្តសូមមើលទៅណាបើមើលទៀតមិនលើកឡើងមើលបាត់ខអ្វីប្រចាំចិត្តខ្សែប្រាក់បាទអត់พูดទេខ្សែប្រាក់នៅប្រពៃណីពីដើមប្រាក់ហ្នឹងបានតម្កល់នៅលើផ្ទះត្រជាក់ត្រជុំចម្រុងចម្រើនប្រៀបបានដូចជាធ្នាក់កាលណាមានរបស់នេះនៅផ្ទះហើយប្រកាសជាតាក់ទាញបានមកទៀតហើយលើក្រោយណាមហាសម្បត្តិមានសេចក្តីត្រេកអរជាអតិបរមាចំពោះសន្តានចិត្តដែលលោកបានព្រមទទួលពេលនេះដើម្បីបញ្ជាក់ឲ្យបានច្បាស់លាស់សូមជូនស្លាបញ្ចុះពាក្យតាណាលោកបានសូមទានជ្រាបសាធុប្របីណាស់អញ្ចឹងតលអ្នកប្រឡងឲ្យចិត្តគ្នាបន្តិចខាត់តិចទៀតទេទៀតបានអញ្ចឹងhọដាក់នៅក្នុងមុខទៀតជឿនជឿនឲ្យរូបសឹកនឹងមានអីដើម្បីនឹងពិសាស្លាមនុស្សទទួលនោះទៀតរង្វាន់មកទៀតហ្នឹងហើយចំនួនហោហែមកកិច្ចតែយើងស្ដីទៅដឹងរឿងសារហូតដល់កិច្ចមង្គលការយើងចាប់2សន្លឹកអញ្ចឹងទៅហើយយើងប្រអប់គ្នាចេះមកបានន័យថាឲ្យមុខទួលមុខគ្នាបាទហើយយើងកាច់នេះឡើងសូមបើកអកកបោនេះបាទសូមពីកបោទាំងអស់គ្នាទៅណាបាទថាលោកមេបាទាំងអស់គ្នាក៏ចាប់មនុស្សមួយម៉ាត់ម្នាក់ក្នុងមួយម៉ាត់សូម2សន្លឹកដូចគ្នាឲ្យមានគូមានគប់ជាប់និស័យរាប់រយឆ្នាំតរៀងទៅបាទឥឡូវសូមដើម្បីចិត្តស្និទ្ធរវាងតឡងនិងតឡងតឡងស្រីតឡងប្រុសសុំបដូរគ្នាសិនឲ្យចាំហូបបាទហ្នឹងហើយអូគេស្រឡាញ់គ្នាណាតឡងបានធ្វើតឡងកើតណាបាទឥឡូវសុំអត់ឲ្យតោះទៅឲ្យពិសាដាក់គាត់ទាំងអស់គ្នាណាលោកពិបាពិសាទាំងអស់គ្នាណាបាទគ្នាទៀតបាទឥឡូវនេះសូមឲ្យសេរីសួស្រីចម្រុងចម្រើនចាប់តាំងពីពេលនេះតរៀងទៅជោគនឹងជ័យសុខហើយចម្រើនគ្រប់ទិនទិវារាត្រីទាំងអស់គ្នាអស់លោកទាំងអស់សច្ចាប្រាថ្នាសុខនិងចម្រើនសូមឲ្យបានសម្រេចដោយបំណងប៉ងប្រាថ្នាណាបាទសូមអញ្ជើញបន្តទៅចុះដើម្បីជាកិច្ចបញ្ចប់សូមអញ្ជើញហកតឡងទៅចិត្តគ្នាបន្តិចបាទគូដែរលោកមហាដាក់ឲ្យគូមកហ្នឹងហើយក្រោយពេលពិធីភ្ជាប់ពាក្យឬហៅថាស្ដីដណ្ដឹងនៅជើងទី3រួចហើយអាណាព្យាបាលឬក៏ឪពុកម្ដាយខាងកូនប្រុសតែងទៅពឹងរកលោកអាចារ្យពលីដើម្បីគុណគូរកពលីរៀបចំអាពាហ៍ពិពាហ៍កូនចៅរបស់លោកការមើលពលីនេះគឺមានច្រើនដំណាក់កាលមានអាចារ្យខ្លះគាត់មើលតាមតម្រាជែកមាសអាចារ្យខ្លះមើលតាមតម្រានាគអាចារ្យខ្លះមើលតាមតម្រាហង្សអាចារ្យខ្លះមើលតាមសភាពភ្លឹកទៅក៏ប៉ុន្តែការមើលរវាងអាចារ្យទាំងអស់នេះគឺតម្រូវទៅតាមខែនីមួយៗមិនមែនចេះតែ
រៀបអាពាហ៍ពិពាហ៍តាមតែចិត្តចង់គ្រូអាចារ្យដែលលោកអ្នកគុណគូលោកតែងតែគុណគូរកថ្ងៃណារកខែណាពិសេសចំពោះខែដែលហៅថាខែគូតំបន់ខ្លះហៅថាខែញីខែគូហ្នឹងគឺសូមជំរាបបញ្ជាក់ថាគឺបន្ទាប់អំពីសេះទៅសេះគឺយើងរាប់បុរាណយើងរាប់មឹកសេខែមឹកសេហ្នឹងទី1ដូចនេះ1ហ្នឹងគឺវាទូលហើយនឹងខែសេះមឹកសេហើយបោះដូចនេះរៀបការបានខែបោះ1ហើយមៀកអត់បានទេខែទី3វាបានតែខែប្រគុណខែទី4គុណចែកអត់បានទេបានខែភាសាជេអត់បានទេបានខែអាសាឍស្រាបផុតបុត្រអត់បានទេអសុចអត់បានទេ3ខែហ្នឹងគេហៅថាខែឃ្លុបបានអត់បាតវាបានខែកដឹកអញ្ចឹងទេខែដែលអាចរៀបចំមង្គលការកូនចៅបានសេចក្តីសុខសេចក្តីចម្រើនតិចតិជុំគឺមានខែ5នឹងឯងគឺប្រគុណពិសាអាសាឍកដឹកនិងបោះណែបើគិតពីពលាហ្នឹងថាចង់បានខែប្រគុណបាទប៉ុន្តែវាមិនទាន់ដឹងជាយ៉ាងម៉េចបាទតែជើងលេខទេបាទកូននឹងយ៉ាងម៉េចយើងដឹងថានេះកូនប្រុសកើតនៅខាងឆ្នាំរោងរីឯកូនស្រីកើតនៅខាងឆ្នាំវោកកូនណាក់ទាំងពីរនេះវាត្រូវបានសេរីសួស្តីនៅខាងក្នុងថ្ងៃសុក្របើថ្ងៃសុក្រកូនប្រុសបាននៅសុខោកូនស្រីបាននៅសិទ្ធិអញ្ចឹងគឺអ្នកទាំងពីរអ្នកនេះយកពលាជ័យសេរីសួស្តីនៅខាងក្នុងថ្ងៃសុក្របានហើយតែក្មួយស្រីក្មួយប្រុសចង់បាននៅខាងក្នុងខែប្រគុណប៉ុន្តែមិនដឹងជាថ្ងៃសុក្រហ្នឹងវាប៉ះនៅខាងក្នុងថ្ងៃណាទេបាទទីប្រមាណកើតប្រមាណរួយទេពេលព្រោះក្បុរាណខ្មែរយើងគាត់បានកំណត់ថាបើពលារួមខ្នើយនៅខាងក្នុងខ្នើតបានថ្ងៃ7កើត10កើត13កើតហើយបើខាងរនួយបានថ្ងៃ4រួច10រួច11រួច14រួចហើយលើបើក្មួយចង់បានខែប្រគុណតែរឹកវេលារាសីកូនប្រុសកូនស្រីវាត្រូវបានថ្ងៃសុក្រតែក្នុងថ្ងៃសុក្រខែប្រគុណនោះមិនទាន់ដឹងជាយ៉ាងម៉េចដែរទេអូណែថ្ងៃសុក្រណែហ្នឹងត្រូវថ្ងៃ13កើតខែប្រគុណណាក្មួយបាទអូចឹងថ្ងៃសុក្រ13កើតខែ ថ្ងៃសុក្រ13កើតខែប្រគុណអាហ្នឹងជាថ្ងៃរួមខ្នើយតែគ្រាន់តែក្មួយចាំឲ្យបានច្បាស់ថាទេវតានិងយក្សគេត្រូវយកពលាស័ព្ទអក្សរចាលោកអាចារ្យពេលដែលគាត់បានគុណគូរករឹករាសីជែកមាសឆ្នាំជែកមាសខែជែកមាសថ្ងៃនៃកូនប្រុសកូនស្រីរួចហើយលោកបានសរសេរពលានោះនៅលើក្រដាសពណ៌ក្រហមដាក់បញ្ជាក់អំពីថ្ងៃអំពីខែអំពីឆ្នាំដែលពលារួមខ្នើយកូនប្រុសកូនស្រីត្រូវរួមខ្នើយបានម៉ោងណាពេលណាថ្ងៃណាខែណាបញ្ជាក់នៅលើក្រដាសក្រហមមួយជូនមកខាងមេបាខាងកូនប្រុសអក្សរនឹងបានឡើងទៅនៅខាងក្នុងថ្ងៃនេះគឺជាថ្ងៃសេរីសួស្តីជ័យមង្គលដូចថ្ងៃសុក្រពិនិត្យអំពីកតុយនាគនិងក្បាលនាគណាគួយណាតើយកបនផ្សេងអត់នឹងឲ្យបានសេចក្តីសុខសេចក្តីចម្រើនបាទអញ្ចឹងជើញអូចមេបាកូនប្រុសនោះលោកតែងតែពឹងពាក់រកលោកអ្នកផ្លូវរកអ្នកមហាឬដល់តំណាងដើម្បីនាំយកនៅกระดาษពលាដែលគេហៅថាកំណត់ពលារាសីជែកមាសកូនប្រុសកូនស្រីនោះយកមកជូនលោកវិបាខាងស្រីរីឯការនាំមកនោះគឺមានដំណាប់ដំណារបស់របរភ័ព្វភា
อมใดជាមួយគ្នាគេហៅថាគ្រឿងពលានោះសម្រាប់ពលានោះជូននៅលោកមេបាខាងស្រីលោកមេបាខាងស្រីលោកទទួលយកហើយដើម្បីកំណត់កត់ត្រាឲ្យដឹងដើម្បីជំរាបជូនញាតិមិត្តសាច់សាលហិតឲ្យបានដឹងពេលវេលាបានដឹងថ្ងៃខែឆ្នាំហើយដើម្បីត្រៀមលក្ខណៈឲ្យបានត្រូវតាមពេលវេលាដែលអាចារ្យលោកបានកំណត់ថានឹងបានកំណត់រៀបចំថ្ងៃមង្គលការគឺនៅថ្ងៃ13កើតឯខ្នើតខែផលគុណឆ្នាំឆ្លូវពុទ្ធសករាជ2553ដូច្នេះខ្ញុំបាទសូមជូននៅពលាជ័យនេះហើយសូមឲ្យលោកទៅប្រាប់ញាតិមិត្តចិត្តឆ្ងាយរបស់លោកអញ្ជើញមកជាអធិបតីនៅថ្ងៃមង្គលកំណត់នោះឲ្យបានអធិកថាម្ដងមហាប្រសាស្របទៅតាមប្រពៃណីពីដូនតារបស់យើងសូមលោកមេត្តាទទួលបាទនៅពេលនោះហើយគឺលោកមេបាខាងស្រីឬមេបាបកូលលោកបានបង្គាប់យល់តាមអធិស្ឋានលោកបង្គាប់ច្រើនបង្គាប់តិចទៅតាមការសម្រេចរបស់លោកមេបាខាងស្រីឲ្យខាងមេបាខាងប្រុសលោកកត់ត្រាយកទៅត្រៀមលក្ខណៈដើម្បីយកបំពេញនៅថ្ងៃស៊ីស្លាកំណត់ហៅថាថ្ងៃទី2ថ្ងៃរៀបចំមង្គលការក្នុងទម្រង់អាពាហ៍ពិពាហ៍ខ្មែរបព្វជនរបស់យើងលោកតែងតែប្រារព្ធកម្មវិធីនេះមាន2យប់និង3ថ្ងៃហៅថា2យប់គម្រប់3ថ្ងៃថ្ងៃទី1ហៅថាថ្ងៃចូលរោងថ្ងៃទី2ហៅថាថ្ងៃកំណត់និងថ្ងៃទី3ហៅថាថ្ងៃសំពះហើយសូមជំរាបថាថ្ងៃចូលរោងនោះគឺជាថ្ងៃដែលយើងត្រូវសុំទឹកសុំដីសុំទីកន្លែងផ្ទះសម្បែងដើម្បីសង់រោងរៀបចំទីមង្គលការសូមទានជ្រាបសូមជម្រាបលោកមេបាប្រុសស្រីតូចធំត្រកូលរៀមច្បងតាំងពីដើមភ្នាក់ដៃកណ្ដាលភ្នាក់ដៃចុងភ្នាក់ដៃជាទីគោរពខ្ញុំបាទមហាទាំង3នាក់ឡើងមកថ្ងៃនេះសូមអនុញ្ញាតលោកមេបាសូមកំពុងដងទឹកសូមព្រៃកាប់អស់សូមចំការបេះបន្លែសូមស្រែលេងក្របីសូមដីសង់រោងផ្កាស្លាសង់រៀនទេវតាសង់រោងចុងភៅជីកគុកជីកចង្ក្រាននិងសូមអនុញ្ញាតលោកមេបាដើម្បីផ្សំខ្សែទ្រខ្សែចាប៉ីដេញដំប្រគំតន្ត្រីមានខ្សែដៀវសពបែបយ៉ាងទាំងអស់ហើយនឹងសូមអនុញ្ញាតលោកមេបាដើម្បីដង្ហែកូនប្រុសចូលរួមការស្លាប់បើប្រគុណមិនយល់តទេខ្ញុំបាទសូមប្រសាសន៍ទៀនសាធុប្រពៃណាឥឡូវក្នុងពេលនេះលោកមហាទាំង3រូបតំណាងឲ្យមេដាបិតាខាងប្រុសសូមការអនុញ្ញាតនាំកូនកន្លោះចូលរោងការស្លាហើយក៏អញ្ជើញលោកមេបាយើងទាំងអស់ខាងស្រីនេះចូលរួមឥឡូវលោកមេបាយើងទាំងអស់គ្នាអាចចូលរួមដែរទេណាបាទសាធុប្រពៃណាអញ្ចឹងលោកមហាហើយលោកមេបាទាំងអស់ចូលរួមក្នុងពិធីនេះដែរបាទសូមអរគុណចំពោះលោកមេបាđâu biệt đi đâu đi ơi biệt đi đâu kia đâu con ơi mà màu đây mò số lang không mùi mòការសង់រោងក្នុងពិធីមង្គលការចាស់បរមរានយើងលោកតែងតែកំណត់រោងនេះហៅថារោងការស្លារោងសំចតរោងតម្កល់ការស្លារោងរបស់ខាងក្រុមគ្រួសារខាងកូនប្រុសមកស្នាក់អាស្រ័យដើម្បី
រៀបចំមង្គលការជាមួយនឹងកូនស្រីដូច្នេះការសង់រោងនេះយកលក្ខណៈពលឹងមេដាធិបតេយ្យគឺកូនប្រុសមិនអនុញ្ញាតឲ្យសង់រោងសំចតសំណាក់នោះនៅខាងមុខផ្ទះរបស់ខាងកូនស្រីឬទន្ទឹមផ្ទះកូនស្រីទេលោកឲ្យសង់ទៅខាងក្រោយឈៀងបន្តិចខាងក្រោយចំឬក៏ខាងក្រោយនៃផ្ទះកូនស្រីបន្តិចហើយការសង់រោងនេះទៀតគឺមើលទៅតាមពេលវេលាទៅតាមខែណាខ្យល់មកពីខាងណាសង់រោងនៅខាងណាពិសេសហើយចំពោះហៅថាដង្ហើមរស់របស់ខាងថ្ងៃរៀបចំមង្គលការដង្ហើមរស់ត្រូវសង់នៅទិសណាដង្ហើមរស់នៅសង់ខាងណាប៉ុន្តែដាច់ខាតអត់ឲ្យសង់ពីខាងមុខផ្ទះកូនស្រីនិងទន្ទឹមនឹងផ្ទះកូនស្រីទេឥឡូវហ្នឹងខ្ញុំចង់នៅកន្លែងហ្នឹងឥឡូវវាឯផ្នែកខាងអ្នកមហាទាំង3ហ្នឹងជួយពិតពិលមើលប្រុសខ្ញុំចង់កន្លែងហ្នឹងសមណាស់នេះបាទបងសមទេខ្ញុំគួរដាក់មកទាំងនេះបាទសមទេតែហ្នឹងគាត់តែល្មមទេមកឥឡូវខ្ញុំដាក់មកទាំងនេះវិញបាទហ្នឹងជួយតែល្អហើយហើយខ្ញុំអត់ទៅទៅលោកពេលបាទបានហើយសមគ្រាន់ហើយណាអញ្ចឹងគាត់ថាបើសិនណាជាកន្លងរងបន្ទុកទទួលស្គាល់យល់ដឹងសពគ្រប់បែបយ៉ាងហើយសេរីសួស្ដីជ័យមង្គលកើតឡើងមានហងជ័យអងជ័យសួហងសួសុកអងថ្ងៃនេះថ្ងៃជាវេលាល្អភូមិកោបធរនីកន្លងរងបន្ទុកជួយការពារឧបទ្រពចង្រៃកាលកណីគ្រប់បែបយ៉ាងយើងទាំងអស់គ្នាពិតជាមានសេចក្តីសុខមែនអងអ្វីជាបន្តសូមទានជ្រាបសូមជម្រាបលោកមេបាប្រុសស្រីតូចធំត្រកូលរៀមច្បងតាំងពីដើមភ្នាក់ដៃកណ្ដាលភ្នាក់ដៃចុងភ្នាក់ដៃជាទីគោរពខ្ញុំបាទមហាទាំង3នាក់ឡើងមកថ្ងៃនេះសូមអនុញ្ញាតលោកមេបារៀបចំពិធីសែនក្រុងពាលីសូមម្ចាស់ទឹកម្ចាស់ដីដើម្បីឲ្យបានសេចក្តីសុខសេចក្តីចម្រើនណាប្រគុណបើប្រគុណមិនយល់តទេខ្ញុំបាទសូមប្រសាទានសាធុប្រពៃណាឥឡូវក្នុងពេលនេះលោកមហាទាំង3រូបតំណាងឲ្យមេដាបិតាខាងប្រុសសូមការអនុញ្ញាតបួងសួងក្រុងប៉ូលីប្របាយយើងទាំងអស់គ្នាអាចចូលរួមពិធីក្រុងប៉ូលីបានដែរទេទេណាបានសាធុប្រពៃណាអញ្ចឹងលោកមហាហើយលោកមេបាទាំងអស់ចូលរួមក្នុងពិធីនេះដែរយល់ស្របហើយអញ្ចឹងសូមលោកមហាចាត់ចែងដោយរីករាយចុះសាធុសូមអរគុណចំពោះលោកមេបាដែលបានអនុញ្ញាតឲ្យចំបាទធ្វើកិច្ចការផងទៅពួងនេះឥឡូវពេលវេលានេះជាពេលវេលាដែលយើងនឹងត្រូវរៀបចំនាំកូនប្រុសមកធ្វើពិធីសែនក្រុងប៉ូលីដើម្បីសុំទឹកសុំដីឥឡូវនឹងកូនកំឡោះបានមកដល់ហើយកូនកំឡោះងាកទៅថ្វាយបង្គំមេដាបៃតា3ដងណាកូនពិធីក្រុងប៉ូលីសូមបញ្ជាក់ជូនថាពិធីក្រុងប៉ូលីនេះគឺមានការនិយមខុសគ្នាតំបន់ខ្លះលោកក្រុងប៉ូលីនៅថ្ងៃទី2ហៅថាល្ងាចថ្ងៃទី2ថ្ងៃទីកំណត់ហើយលោកខ្លះ
ក្រុងវលីនៅថ្ងៃទី1កន្លែងខ្លះក្រុងវលីនៅថ្ងៃទី2ក៏ប៉ុន្តែពេលចិត្តភ្លឺស្រាងអញ្ចឹងទេខ្ញុំសូមបញ្ជាក់ជូនថាដើម្បីឲ្យសមហេតុផលថាយើងសុំទឹកសុំដីសុំទីកន្លែងសង់រូងជីគុកជីចក្រានដាក់គ្រឿងភ័ស្តុភារសម្រាប់បណ្ដាភ័ស្តុភារបណ្ដាការនេះគឺមុននឹងយើងយកមកដាក់តលឲ្យយើងសុំដូច្នេះសុំនៅពេលណាសុំនៅថ្ងៃដំបូងទើបជាការសមហេតុសមផលអញ្ចឹងការរៀបចំសែនក្រុងវលីនេះគឺត្រូវរៀបចំធ្វើនៅថ្ងៃទី1ថ្ងៃទី1គឺដំបូងគេបំផុតព្រោះថាយើងត្រូវតែសុំអនុញ្ញាតជាមុននេះពិធីពេលវេលាហើយទីកន្លែងសូមជំរាបថាតើក្រុងនៅតង់ណាកន្លែងណាគឺតាមក្នុងតម្រាចាស់ទុំបរមបុរាណយើងលោកតែងតែឲ្យក្រុងនៅក្នុងកន្លែងពិធីនេះប៉ុន្តែនៅខាងកើតផ្ទះឬមួយក៏នៅខាងទិសអាគ្នេយ៍ឬមួយក៏នៅទិសខាងត្បូងប៉ុន្តែដាច់ខាតត្រូវបែរមុខទៅរកទិសខាងកើតជានិច្ចឧទាហរណ៍ថាយើងធ្វើខាងមុខផ្ទះក៏បែរមុខទៅខាងកើតយើងធ្វើនៅខាងត្បូងផ្ទះក៏បែរមុខទៅទិសខាងកើតអញ្ចឹងការរៀបចំសែនក្រុងវលីនេះសុំពរសុំជ័យសុំទឹកសុំដីសុំទីកន្លែងសុំផ្ទះសម្បែងសុំដាក់គ្រឿងភ័ស្តុភារបណ្ដាការកូនកន្លោះមកអំពីចម្ងាយដើម្បីមកសុំរៀបចំមង្គលការជាមួយនឹងខាងកូនស្រីគឺមកពីចម្ងាយសុំដាក់ខ្លួនដាក់កាយមកជាក្រុមគ្រួសារជាសាច់សាលោហិតជាកូនចៅគឺសុំមុនដំបូងបំផុតគឺនៅថ្ងៃទី1ដើម្បីសុំពរសុំជ័យអំពីម្ចាស់ទឹកម្ចាស់ដីភូមិករប្រធននេះឲ្យលោកតាចាស់ស្រុកប្រពឹសស្នោកាជាដូនជាតាសពបែបយ៉ាងដើម្បីសុំឲ្យលោកផ្ដល់នៅពរជ័យផ្ដល់អនុញ្ញាតរៀបចំពិធីមង្គលការបានសុខចម្រើនតទៅបានសេចក្តីសុខសេចក្តីចម្រើនជានិច្ចតរៀងទៅលោកអ្នកភ្លេងលេងបទស្ដេចយាងឥឡូវអស់លោកបានយាងមកបានចប់សពគ្រប់ទទួលស្គាល់យល់ដឹងហើយបន្ទាប់ទៅនេះគឺថាជាពិធីដើម្បីសែនដល់ស្ដេចក្រុងវលីផងព្រមទាំងម្ចាស់ទឹកម្ចាស់ដីទាំងអស់ផងទៀតណាបាទបើពិតដែរយើងខ្ញុំសូមគ្រួញក្រាបប្រណម្យវន្ទាអញ្ជើញស្ដេចក្រុងវលីជាកម្ដែងប្រតិពីជាឥសូរជាពូទ្វីបប៉ាអញ្ជើញបាទកោញចល័ងមានរិទ្ធីខ្លាខ្លាំងពលឺពង្លឹកឆាប់ឆត់អញ្ជើញប្របាទមកកត់រដ្ឋមានរិទ្ធីខ្លាំងក្តាត់ប្រសើរពេកពួនអញ្ជើញនាងវងជាពិននរុងរឿងដោយបនប្រកបដោយលក្ខណៈសោភាអញ្ជើញព្រះភូមិទឹកបោអាគ្នេយ៍តសិននិរដីបាសចំពាយប់អត់ដោយសានប្រភូមិរាជាសពពាយៈអញ្ជើញព្រះភូមិបោអាគ្នេយ៍តសិននិរដីបាសចំពាយប់អត់ដោយសានព្រះភូមិព្រះច័ន្ទរាអញ្ជើញព្រះភូមិបោអាគ្នេយ៍តសិននិរដីបាសចំពាយប់អត់ដោយសានព្រះភូមិដ៏មានលក្ខណៈអេអាកែឆនតោភុញចនតោទេសាងពោជាអនុភាវេណៈយើងយកចិត្តទុកដាក់ស្មោះស្ម័គ្រសម្ភីខ្វល់ខ្វាយបូជាស្ដេចក្រុងវលីចៅពធរនីម្ចាស់ទឹកម្ចាស់ដីចេកដងច្រាក់ត្រាវស្រូវត្រៀបត្រាតម្រូវទ្របគ្រប់ទ្របថ្លៃស្លាធរស្លាកោមស្អាតល្អចម្លែកពេចែងជ្រុងឆែកមានដាក់ថ្នាក់រួតបាយសក្រហមនំកោមអន្សមស្អិតល្អរមួតផ្លែឈើច្រើនមុខដាក់ទុកកោត្រួតសូមលោករះរួតរួមមកខ្សែផ្សោយមានមន់ស្ងោក្បាលជូកទាស្ងោសូមខ្សែផ្សោយឲ្យបានស្កប់ស្កល់យើងខ្ញុំសូមទឹកសូមដីសូមទីកន្លែងរៀបចំមង្គលការពីថ្ងៃនេះតទៅសូមឲ្យមានសេចក្តីសុខសេចក្តីចម្រើនជានិច្ចតរៀងទៅលោកអ្នកភ្លេងលេងបទកងសោយសូមយាងស្ដេចក្រុងអើយពេលីគង់ហ៊ីងប្រធរនីមុនីអមេតឡាម្ចាំងទឹកម្ចាំងដីម្ចាំ
យ៉ាងព្រៃហើយអោប្រឹងសាងរាក់ហើយអ្នកតារុកទេវតាបារមីអបងបត់អេបារមីហើយអបងបត់អេបាទហើយបន្ទាប់ទៅនេះគឺថាសូមរៀបចំធ្វើពិធីដើម្បីនឹងចូលទឹកសែនដាក់នៅលើបាយស្ពកមន់ស្ងោកបាយជ្រូកទៅណាឧបមាសារកាលិនថោងគណៈហៅតឧបមារលួយមហារលួយអញ្ជើញនាងរាជអញ្ជើញនាងរះអញ្ជើញនាងរាជពុនរាជញឹមចរចាឆាប់ឆាប់លីលាណាអើយតានក្រវ៉ាណាណាយអេហេម៉ាក់អញ្ជើញអ្នកតូចចុះទៅលើកំពូលភ្នំអញ្ជើញអ្នកធំចុះមកពីព្រៃហើយមកពៀនតានក្រវ៉ាណាណាយអេហេម៉ាក់អញ្ជើញដាក់តូចចុះទៅលើកំពូលភ្នំអញ្ជើញដាក់ធំចុះមកពីព្រៃហើយមកពៀនតានក្រវ៉ាណាណាយអេហេម៉ាក់បាទឥឡូវនេះនៅខាងក្នុងហ្នឹងអស់លោកបានមកទទួលនឹងខ្សែផ្សោយនឹងបានស្កប់ស្កល់អស់ហើយទៀតណាអញ្ចឹងនៅពេលនេះអ្នកដែលមានរឹងដងស្នែងមកជាមួយគ្នានឹងអស់លោកមិនហ៊ានចូលមកនៅខាងក្នុងទីកន្លែងនេះទេនៅចាំខាងក្រៅរបងដូច្នេះយើងត្រូវរកវត្ថុនេះមួយចំនួននឹងសម្រាប់ផ្ញើជូនទៅអស់លោករឹងដងស្នែងហកផ្នែកខាងអ្នកចាត់ចែងការងារអស់លោកអ្នកមហាខាងនោះអ្នកមហាខាងនេះចាត់ចែងចាក់បាយស្ពកនឹងឋានហ្នឹងចូលនៅតាមហ្នឹងទៅហើយរួចហើយចាប់វត្ថុនេះបាទវត្ថុនឹងគ្រប់មុខទាំងអស់នឹងជូនទៅតាមពេលនឹងផងតែមុននឹងជូនទៅក៏ថាសូមឲ្យអស់លោកអបអរសាទរជ័យអងជ័យស៊ូអងសុកអងថ្ងៃនេះថ្ងៃជាពលាល្អភូមិករពធរនីអស់លោកគោរពអញ្ជើញមកបានដីខ្សែផ្សោយនៅក្នុងទីនេះបានស្កប់ស្កល់សេចក្តីសុខសេចក្តីចម្រើនកើតមានដល់យើងទាំងអស់គ្នាមែនអងបានអ្វីជាបន្តបាទឥឡូវបន្ទាប់ទៅនេះគឺសូមផ្នែកខាងលោកអ្នកភ្លេងបាទលេងបទសំពៅថយបាទសូមជឿនគ្រូបាទឯនេះឯបាយស្ពកសម្រាប់តែត្រូវការចាប់ពីនំណៃអីមកពុកចាប់ឲ្យសម្រាប់អ្នករឹងដងស្នែងរៀបចំចោះបាទឥឡូវដល់ហើយចេញទៅយើងរៀបចំឲ្យបាទដាក់ប្រដាល់មើលមានសំឡូវនេះត្រើយមានដូងអីសពគ្រប់បាយ៉ាងបាទហើយពិសេសបំផុតនឹងមានវត្ថុទាំងអស់នេះបាទចៃគ្រប់ទាំងអស់ទៅណាដាក់តាំងរៀបចំតុបចំអើបាទឥឡូវដាក់ដំណើរការនឹងចាប់តុបទៅហើយណាបាទអើយបាទបងប្អូនណាឥឡូវក៏ថាយើងឲ្យសពកនឹងសិនតាយើងបានដាក់វត្ថុទាំងអស់សពកនាំចេញទៅហើយយើងបានដាក់សម្រាប់ជូនពួកអ្នករឹងដងថ្លៃណាឥឡូវហ្នឹងក៏ថាសូមលើកយកទឹកតាមជ្រោចដើម្បីយើងសូត្រធម៌ហើយបញ្ជូនទៅឲ្យមានសេចក្តីសុខសេចក្តីចម្រើនយេកេចេខតកាបាណាមហន្តាបេមយាតាយេបានេកេបមាតេនកាយវាចាមនេវាបញ្ញងមេអនុមោទនកនហន្តផលមុតតមង្វេរិណូជេបមញ្ចន្តសពតោសង្ឃមន្តមេបាទឥឡូវហ្នឹងគឺថាសូមបានលើកពេលហ្នឹងបញ្ជូនចេញទៅណានៅខាងក្នុងខ្នើតនៅផ្កាពេណាឥឡូវលោកអ្នកមហាទាំងពីរនៅខាងនោះលើកពេពីលោកអ្នកភ្លេងលេងបទអ៊ំទូបាទរកផ្សាយក្របពូជទៅនាងហ៊ីងបធរនេះបាទឥឡូវនៅខាងក្នុងពេលនេះជាពេលដែលនឹងត្រូវបានទទួលនៅពរជ័យសូមឲ្យមានសេរីសួស្តីសូមលើកដៃប្រណម្យឡើងទាំងអស់គ្នាណាទេណាអាកាសបបតវនភូមិកាំងគាមហាសមុទ្រាអារកកាទេវតាទេវតាទាំងអស់ជានរសាដោយយកចិត្តទុកដាក់
ដែលស្ថិតនៅក្នុងអាកាសបរិពតវណ្ណស្ថានភូមិស្ថាននិងទន្លេនិងមហាសមុទ្រទាតុមហេអនុរខណ្ឌតចូលបីបាយរសានៅអ្នកទាំងឡាយសពការបាទហើយលើបន្ទាប់ពីនេះនឹងងាកមកដើម្បីផ្សាយមេត្តាចិត្តទាំងអស់គ្នាទៀតណាសាពេបរតិមាយតិសាយសាតាអវេរិយសុខៃហន្តសាពេបរតិមាយអនុតិសាយសាវេរិយសុខៃហន្តសាពេសតាវេរិយហន្តសុខិតាហន្តនិតទុក្ខាហន្តអព្យាបាយជាហន្តអនិគាហន្តទីគាហន្តអរូពាហន្តសម្បត្តិសមិយហន្តសុខៃអត្តានังបរិហរន្តទុក្ខាបត្តាចនិតទុក្ខាបយបត្តាចនិតពយាសោកបត្តាចនិសោកាហន្តសាពេបេបានេណោជ័យអង្គជ័យសុអង្គសុកអង្គថ្ងៃនេះថ្ងៃជាពលាល្អភូមិកបធរនីពិធីក្រុងពលីពិតជាមានសេចក្តីសុខមែនអងបានអ្វីជាបន្តសូមថ្វាយបង្គំ3ដងទាំងអស់គ្នា